ជួបគ្នាដោយសារនិស័យសំខាន់តើត្រូវថែរក្សាគ្នាឲ្យល្អបែបណាអរិយណាអរិយណាអរគុណស្រលាញ់បងពីអ្នកថ្ងៃនេះតរៀងរហូតស
អោច្បាំងមកជារបងអូពីអ្នកបានហើយពីអ្នកបានហើយមិនបាច់មានកលាយមកជួយស្រឡាញ់បងពីអ្នកថ្ងៃនេះតរៀងរហូតស្ដាប់អោច្បាំងបងជារបស់អូនតែម្នាក់គត់ជប់ពងស្រាប់បកដូចគេណាពីរអ្នកបានហើយអូពីរអ្នកបានហើយពីរអ្នក